ក្រុមហ៊ុន95ចាប់ផ្ដើមចូលមកកាប់បំផ្លាញព្រៃឈើនៅព្រំប្រទល់ខេត្តព្រះវិហារដោយគ្មានការបងក្រាបក្រុមហ៊ុន95ដែលល្បីល្បាញជាក្រុមហ៊ុនកាប់បំផ្លាញព្រៃឈើនៅក្នុងខេត្តកំពង់ធំពេលនេះបានវិលទីមកកាន់ខេត្តព្រះវិហារហើយដោយពលរដ្ឋសហគមន៍ពែពណ៌ណានៅក្បែរភូមិឧឡាយក្រុមហ៊ុន95នេះត្រូវបានពីរីការមកថាបានមកបោះទីតាំងនៅក្នុងចំណុច ខុមស្រែខុំរបៀបស្រុករវៀងខេត្តព្រះវិហារបន្ទាប់ពីត្រូវបានរិះគន់ពីប្រជាពលរដ្ឋក្នុងករណីការបំផ្លាញប្រៃឈើនៅក្នុងខេត្តកំពង់ធំរួចបោកតែយ៉ាងណាក៏ដោយការមកតាំងទីនៅក្នុងស្រុករវៀងខេត្តព្រះវិហារនេះគឺក្រុមហ៊ុននៅតែធ្វើសកម្មភាពការបំផ្លាញឈើដដែលក្រោមរូបភាពប្រៃសម្បទាន បតាមប្រជាប្រដ្ឋបានដឹងថាការចាប់ឈើនៅស្រុករវៀងនេះក្រុមហ៊ុនតម្រៀបឈើតូចៗឲ្យមេព្រៃវៃត្រាបងពុនចូលរត់ក្នុងចំនួនតិចតួចតែលុះពេលយប់គេក៏ប្រមូលឈើដែលពេញនឹងឲ្យមនុស្សចូលទៅចាប់នៅតំបន់ព្រៃឡំខេត្តកំពង់ធំនៅជាប់ព្រំប្រទល់ដែលមានមុខកាត់ធំៗយកមកដាក់នៅក្នុងក្រុមហ៊ុនរួចអាចច្រៀកធ្វើការដប់ជិន ការធ្វើបែបនេះគឺមិនមែនសម្បត្តិកិច្ចជំនាញពពួនมันបានដឹងនោះទេប៉ុន្តែពួកគេសុទ្ធសឹងតែបានត្រូវដកត្រូវផ្លាយរួចអស់ទៅហើយតែបានជាมันមានការຈັດវិធានការបែបនេះចំពោះបញ្ហានេះ ANN មិនអាចសុំការបំភ្លឺពីក្រមហ៊ុន95បានទេដែលលោកអគ្គភូមារាដែលជានាយកហណ្ឌរដ្ឋបាលព្រៃឈើខេត្តព្រះវិហារក៏មិនអាចសុំការបំភ្លឺបានដែរនៅពេលនេះដោយទរស័ព្ទចូលតែពុំមានអ្នកទទួល